ទេសនិកជនជាទីមេត្រីនៅព្រឹកថ្ងៃទី7ខែសីហាឆ្នាំ2021សារព័ត៌មានស៊ីអេអេនបានចេញផ្សាយឲ្យដឹងថាកាសែតរដ្ឋចិនក្លូបលថាមបានធ្វើការចេញផ្សាយនិងបတ်អត្ថាធិប្បាយមួយដែលចាត់ទុកផែនការរបស់សហរដ្ឋអាមេរិកនៅក្នុងការហាមឃាត់ក្រុមហ៊ុនបច្ចេកវិទ្យានិងបណ្ដាញសង្គមដែលមានប្រភពមកពីចិននៅលើទឹកដីសហរដ្ឋអាមេរិកនោះគឺជាទង្វើឆ្កួតលីលារបស់សហរដ្ឋអាមេរិក កាសែតរដ្ឋចិនក្លូបលថាមបានចេញផ្សាយអត្ថបទអត្ថាធិប្បាយមួយដែលបានចាត់ទុកផែនការហាមឃាត់ក្រុមហ៊ុនបច្ចេកវិទ្យានិងបណ្ដាញសង្គមមានប្រភពពីចិននៅលើទឹកដីសហរដ្ឋអាមេរិកនោះគឺជាសញ្ញានៃភាពឆ្កួតលីលានេះបើតាមការដកស្រង់ការចេញផ្សាយដោយសារព័ត៌មាន CNA នាព្រឹកថ្ងៃសុក្រទី7ខែសីហាឆ្នាំ2021នៅក្នុងអត្ថបទខាងលើនេះបានសង្កត់ធ្ងន់លើចំណុចមួយថារដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកMike Pompeo បានថ្លែងសន
ក៏ដូចជាបង្ហាញនៅជំហរដ៏តឹងរ៉ឹងរបស់រដ្ឋបាលលោកត្រាំចំពោះប្រទេសចិនការចុះផ្សាយរបស់កាសែតចិនGlobal Times ក្នុងលើនេះបានកើតមានឡើងបន្ទាប់ពីសហរដ្ឋអាមេរិកទៀតក៏បញ្ជាក់ថាបើតាមការវិភាគរបស់Global Times ទៅតាមទស្សនវិស័យវែងឆ្ងាយឧស្សាហកម្មព័ត៌មានវិទ្យាទាំងអស់មានប្រភពពីសហរដ្ឋអាមេរិកក៏នឹងត្រូវទៀតចាញ់ពីទីផ្សារចិនដូចគ្នាបន្ថែមពីនេះវានឹងក្លាយជាតែដ៏ធ្ងន់ធ្ងរសម្រាប់ក្រុមហ